ឥឡូវយើងបន្តលំហាត់យើងតទៀតណាយើងលំហាត់លេខ1ដដែលប៉ុន្តែវាចូលដល់ខ្ទង់ងលំហាត់នេះនៅក្នុងមេរៀនវិស្ម័យការដេក្រេទី1មាន1អញ្ញត្តិនៅក្នុងមេរៀនទី5សម្រាប់បងប្អូនថ្នាក់ទី9អញ្ចឹងអូខេយើងចាប់ផ្ដើមធ្វើនេះដោះស្រាយវិស្ម័យការអញ្ចឹងការដោះស្រាយវិស្ម័យការដោយលោកគ្រូធ្លាប់ប្រាប់អញ្ចឹងណាវាអាចដោះស្រាយស្តៀងនឹងសម័យការដែរលើកតួមានអញ្ញត្តិអង្គខាងតួអត់អញ្ញត្តិទៅអង្គខាងតួណាដែលបានបដូរអង្គទៅតែបដូរសញ្ញាអូខេណាអញ្ចឹងចាំគោលការណ៍គេអញ្ចឹងមកយើងដោះស្រាយបានហើយណាដាក់ចម្លើយដាក់ចម្លើយដោះធ្វើប៉ុណ្ណាគ្នាមើលលោកគ្រូមកធ្វើមើលណាហើយមុនណាធ្វើមកណាហើយមុនចម្លើយដាក់ថាដោះស្រាយគេអូនវិសម័យការអូខេទងប៉ុន្តែទងនេះមាន2លំហាត់អញ្ចឹងលំហាត់ទី1វា 3x ដក5តូចជាង x បូក7លើកតួមានអញ្ញត្តិអង្គខាងតួអត់អញ្ញត្តិទៅអង្គខាងតួណាដែលបដូរអង្គទៅតែបដូរសញ្ញាណាអូខេអញ្ចឹងមក x នេះសញ្ញាបូកណាបូកបោះមកដកអញ្ចឹងអានេះអង្គទី1ស្រាប់ 3x នៅអង្គទី1ស្រាប់សរសេរ 3x ដដែលអាតែ x នេះយើងបោះទៅវាទៅជាដក x ឃើញទេអញ្ចឹងអានេះលេខ7អង្គទី1បោះវាអង្គទី2វាបូកអានេះដក5បោះទៅវាមិនបូកណែឃើញទេអញ្ចឹងអានេះយើងធ្វើផលដកមក 3x ដក 1x 3x ដក x បាន 3x ដក x បានបងបាន 2x ឃើញទេតូចជាងអានេះបូកមក7បូក5បាន7បូក5បាន12ដល់ហើយនេះវាអីគេវាគុណឡើងហ្នឹងគុណអញ្ចឹងដោយលោកគ្រូបានប្រាប់លើកមុននេះគេដោះស្រាយវិសម័យការឬក៏សម័យការគឺគេតែងតែដោះស្រាយរកតម្លៃ x រកតម្លៃអថេណារកតម្លៃអថេអញ្ចឹងកន្លែងណាលេខទាំងឡាយណាដែលនៅមកជាប់អថេអញ្ចឹងគេត្រូវកម្ចាត់វាចោលវាត្រូវបោះវាចេញណាលេខ5នេះគេនៅជាប់អថេអញ្ចឹងយើងបោះវាចេញបោះមកអង្គទី2មកហើយដល់ពេលមេគុណនេះយើងស៊ីសងមេគុណ3មេគុណ2យើងត្រូវធ្វើម៉េចដើម្បីបាត់មេគុណ2ហ្នឹងយើងត្រូវចែកយកអង្គទី1ចែកនឹង2 2x នេះយើងចែកជាមួយនឹង2អង្គទី2កាលណាអង្គទី1ចែក2អង្គទី2ក៏ត្រូវតែចែកនឹង2ដែរអាហ្នឹងវាគោលការណ៍របស់វិសមភាពគេត្រូវធ្វើអញ្ចឹងអង្គទី1ចែកប៉ុន្មានអង្គទី2ចែកអញ្ចឹងដល់ពេលចែកនឹងចំនួននេះគេហ្នឹងលេខ2ជាចំនួននេះគេជាចំនួនវិជ្ជមានកាលណាចែកអង្គទាំងពីរជាចំនួនវិជ្ជមានគេអត់ដូរទិសដៅទេរក្សាទិសដៅនៅដដែលណារក្សាទិសដៅនៅដដែលចុះហើយយើងឆ្ងល់ថាចុះលោកគ្រូចាំគិតថាចែកអញ្ចឹងមិនព្រមបោះលេខ2មេគុណបោះមកចែកយកតែម្ដងបោះអញ្ចឹងក៏បានដែរប៉ុន្តែត្រង់ថាខ្លាចថ្ងៃក្រោយលំហាត់ទៅដោះស្រាយទៅអូនដោះស្រាយទៅអានេះមានសញ្ញាដកអូនឯងបោះអាលេខដក2មកអង្គទី2មកចែកបោះមកអូនឯងភ្លេចដូរទិសដៅអាហ្នឹងកន្លែងហ្នឹងវាសំខាន់វាខុសសិស្សមួយចំនួនគឺភាគច្រើនខុសអាហ្នឹងខុសអាមានសញ្ញាដកនៅមុខមេគុណអា TX នេះខុសហ្មងអត់បានដូរទិសដៅអញ្ចឹងបើសិនជាចែកដល់ពេលបើសិនជាអានេះមេគុណដក2មិនអញ្ចឹងហ៎អូនណាមេគុណដក2បើសិនណាលោកគ្រូនិយាយបើសិនមេគុណដក2អានេះវាដក2អញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យបាត់លេខដក2ឲ្យសល់តែ x យើងត្រូវតែចែកនឹងដក2ណាចែកដក2អង្គទី1ចែកដក2អង្គទី2ចែកនឹងដក2អញ្ចឹងកាលណាវិសមភាពកាលណាគេចែកអង្គទាំងពីរទៅនឹងចំនួនអវិជ្ជមានគុណឬក៏ចែកគុណក៏បានដែរកាលណាគុណក៏បានគុណឬក៏ចែកអង្គទាំងពីរទៅនឹងចំនួនតែមួយដែលជាចំនួនអវិជ្ជមានអញ្ចឹងវិសមភាពថ្មីត្រូវតែដូរទិសដៅណាអញ្ចឹងបានលោកគ្រូសុខចិត្តប្រាប់អូនឲ្យសុខចិត្តឲ្យចែកអញ្ចឹងណាទោះបីអានេះមេគុណវិជ្ជមានក៏ដោយត្រូវតែចែកណាចាណៃចេះធ្វើបោះទៅក៏បានដែរសំខាន់យើងចេះដូរទិសដៅនៅពេលណាអត់ដូរទិសដៅចានេះអត់ដូរទិសដៅទេអញ្ចឹងចែកទៅ2ចែក2អស់សល់តែ x អង្គទី1សល់តែ x អង្គទី2សល់6អញ្ចឹងអានេះហើយអ្វីដែលយើងទន្ទឹងរង់ចាំដែលយើងកំពុងតែគិតថាដោះស្រាយវិសម័យការគឺអង្គទី1ទុកឲ្យនៅសល់តែ x ទេបើវាអញ្ញត្តិ x ទៅទុក x បើវាអញ្ញត្តិ a ទុក a បើអញ្ញត្តិ y ទុកតែ y អាលេខនៅក្បែរ y លេខនៅក្បែរ x អស់ហ្នឹងត្រូវតែកម្ចាត់វាចោលអូនចាំទេដោះស្រាយអាចយល់ទេណាអញ្ចឹងហើយមួយជំហានទៀតកុំភ្លេចតែធ្វើម៉េចកុំភ្លេចបកស្រាយលើបន្ទាត់ចំនួនបកស្រាយចម្លើយហ្នឹងនេះចម្លើយមួយហ្នឹងយើងបកស្រាយ
bọ sài lơ grab lơ grab những bọ sài mất trên cú mà nè cú chẳng mà này thấy nhé nhưng mới lệch mán này là dùm lại lệch mán lệch vào môi chẳng đã lệch vào môi flop lệch vào môi với ban khan chạy ạ này chỉ pi dùm này nè cắt chạy ạ này cắt chạy grab chỉ pi dùm này cứนี่mà cái nạt hàng đam chia này thông chiếng lịch vào muối bà rọp đi chìm luôn cột với thông chiếng lịch vào muối men lịch vào pal vào bay vào buôn đọc đó tô chiếng lịch vào muối rọp thôi cái pram vào muối pram buôn bay pi muối xôn đọ muối đọc pi dân đó là nó tô chiếng chẳng chầm lại khi nhá chầm lại nó hàng tô chiêng hình x chầm lại nó hàng tô chiêng chẳng dương phải đàn videoឬក៏ឆូតចុះតែឥឡូវយើងសម្រាប់ថាឆូតក៏បានដែរឆូតតិចតិចទៅឆូតតិចតិចទេណាhơiតិចតិចឆូតយកចឹងបានដោយលោកគ្រូបានបញ្ជាក់ហើយណាឆូតហ្នឹងប្រយ័ត្នច្រឡំគ្នាជាមួយនឹងអ្នកដែលរៀននឹងសភៅកម្មវិធីចាស់ឆូតហ្នឹងគេឆូតចោលចឹងគេឆូតខាងនេះវិញគេឆូតចោលឆូតខាងនេះខាងដែលអត់យកគេឆូតខាងនេះចោលអញ្ចឹងគេយកខាងមិនឆូតវិញដល់ពេលឥឡូវសភៅថ្មីយើងឆូតយកឆូតខាងចម្លើយហើយអាកន្លែងនេះបានដឹងណាពេលណាគេដាក់សញ្ញាវងកញ្ចក់ពេលណាគេដាក់គ្នាបណាពេលគ្នាបមានសញ្ញាឬស្មើហ្នឹងបើសិនអានេះឬស្មើអានេះគេដាក់គ្នាបណាដាក់ហ្នឹងគ្នាបបែរទៅខាងចម្លើយកុំភ្លេចបែរទៅខាងចម្លើយវងកញ្ចក់បើអញ្ចឹងដែរវងកញ្ចក់បែរខាងចម្លើយដល់ពេលអានេះសញ្ញាតូចជាងដាច់ខាតអញ្ចឹងវងកញ្ចក់ចឹងចម្លើយតូចជាង6លេខប៉ុន្មានអូនបើរាប់ពីចំនួនគត់លេខប៉ុន្មានដែលតូចជាងលេខ6តូចជាងលេខ6មានអីលេខ5 4 3 2 1ឥឡូវឧទាហរណ៍យកចម្លើយនោះសាកមើលចឹងលោកគ្រូថាចម្លើយហ្នឹងជាចម្លើយថាហ្នឹងវាជាចម្លើយchứឥឡូវសាកយកលេខ5ទៅទៀងទាត់មើលពិតទេដាក់មើលគិតមាត់ទេលេខមើលគិតមើល5នេះក្លាអក្សរ x ក្លាអក្សរ x ដាក់លេខ5គុណ3អូន15ដក5សក់10អង្គទី1សក់10ទុកក្នុងចិត្តអង្គទី1សក់10អង្គទី2លេខ5យកមកដាក់ចូលឲ្យ x 5មែនទេ5បូក7 12អញ្ចឹង10ទៅ12ត្រូវរបស់គេហ៎ត្រឹមត្រូវនេះចម្លើយដែលយកទៅដាក់ទៅវាផ្ទៀងទាត់វិសមីការអញ្ចឹងឆ្លើយដូចនេះនៅខាងលើនេះមកណាដូចនេះ x តូចជាង6ជាចម្លើយរបស់វិសមីការចប់មួយទៀតតមួយទៀតអូខេមួយទៀតណាដក 2x បូក11ធំជាង 5x បូក31ឃើញទេលើកតួណាមានអញ្ញត្តិអង្គខាងតួណាអត់អញ្ញត្តិអង្គខាងតួណាបដូរអង្គត្រូវតែបដូរសញ្ញាដោះស្រាយលំហាត់វិសមីការឬក៏សមីការទន្ទិញតែអាហ្នឹងឲ្យជាប់ក្នុងខួរក្បាលទៅវាមានអីតោះអានេះទុកចឹងដែរសញ្ញាសរសេរចឹងដែរមកដក 2x លើកតួនេះមកដក 5x អូខេអានេះអង្គទី1 31អង្គទី2អង្គទី1នេះអង្គទី2នេះ31អានេះបូក11បោះទៅដក11ឃើញទេដក11អញ្ចឹងស៊ីសងគ្នាមកអានេះឃើញប៉ុន្មានអូនឃើញដកប៉ុន្មានដក 7x អានេះឃើញប៉ុន្មានអូនឃើញប៉ុន្មានឃើញ20ហ៎20 31ដក11ឃើញ20អញ្ចឹងអាហ្នឹងហើយដែលលោកគ្រូបាននិយាយមិញឃើញទេសុកចិត្តឲ្យអង្គទាំងពីរចែកឥឡូវមេគុណនេះអានេះមេគុណវាលេខ7ធ្វើម៉េចដើម្បីបាត់លេខ7កំចាត់វាចោលចាត់លេខ7អានេះវាមេគុណអញ្ចឹងដើម្បីបាត់ត្រូវចែកយកអាហ្នឹងយកអាដក 7x ហ្នឹងចែកជាមួយនឹងដក 7អង្គទី1ចែកអីអង្គទី2ក៏ត្រូវចែកហ្នឹងដែរ20ចែកនឹងដក 7អញ្ចឹងដឹងហើយណាចែកនឹងចំនួនអីគេចែកនឹងចំនួនអីគេណាចែកនឹងចំនួនអវិជ្ជមានហើយចែកនឹងចំនួនអវិជ្ជមានវាត្រូវតែម៉េចត្រូវតែដូរទិសដៅអញ្ចឹងទិសដៅវាធំដូរដាក់តូចអញ្ចឹងមកអញ្ចឹងចែកមកចែកនេះសល់តែ x អញ្ចឹងតូចជាងប៉ុន្មានចែកដៃអត់ចែកដៃទុកជីវភាគចែកដៃទុកជីវភាគចម្លើយវាបាច់ចែកទេចែកទៅមានក្បិសមានអីបាច់ទុកជីវភាគអញ្ចឹងមកចែកទៅនាំមានទៅជាចំនួនទស្សភាគឲ្យបកស្រាយលើបន្ទាត់ចំនួនណាបកស្រាយ
lơ ạ cù mó này cù á đã ấy chẳng má đã đi sân mà thấy lơ cùng pơ nhà đó chùm lại này khang ná chùm lại này khang tôi đã ở đoạn này đấy tôi chẳng chốt được khang tôi chốt để đạo một chó anh ấy đạo một chó complete như thế để sẽ là được chân này mà được chân này ấy tôi chiến đọ mà thấy lơ cùng pơ chia chùm lại ok nào chọc mình đã thú rồi đấy làm hạt đào strai vì mấy cá srul là người ta srul đấy bàn tay srul nó bọn ai trời che srul nó bây giờ là kê group này cái che srul năng đào pe kê group này cái strai là srul nó là người đào pe giờ ngày mà chẳng hay nào mình che tiếc đó chẳng ôn bảo sao mình che chi mơ làng vĩnh mơ và đá tha tam được khu và đá từ xe và đá cắt ra và đá thưa và đá ai stop video là người thưa khu này xả là bòn mơ hỏi thưa làng vĩnh ok đấy chẳng miền tập năng video nắng ok dương chụp nên video cái bàn tay complex môn đằng chóp ôn xe là của tới nó xe bàn chứa bàn đo cồn mài dương bàn riêng ở che cái nịch chia đằng ở này che đo style vị sợi ca đằng ở này nè ok nè chụp nên video cái ok subscribe